បាទសួស្តីប្រិមត្តដែលតែតាមដានឆានែលរៀនពាក្យថ្ងៃនេះទាំងអស់គ្នាផងដែរបាទបាទស្វាគមន៍មកកាន់វីដេអូថ្មីជាមួយនឹងពាក្យថ្មីថ្មីដែលនិយាយតាក់ទងជាមួយនឹង ប្រែថាកនសែងដៃប្រែថាអាវក្រៅអាវក្រៅបាទជាងយើងចូលទៅពាក្យរបស់យើងអានថាជាខិតប្រែថាខោខាប់បួយខោខាប់បួយ ឬក៏ពាក្យសាមញ្ញរបស់យើងអាចថាខោកបួយខោកបួយហ្នឹងបាទបាទយើងចូលទៅពាក្យថ្មីរបស់យើងមួយទៀតអាចថាចាំភើចាំភើប្រែថាអាវយឺតដៃវែងអាវយឺតដៃវែងបាទយើងចូលទៅពាក្យមួយទៀតអាចថាណេភីណេភីប្រែថាខោទឹកនោមខោទឹកនោម បាទជាងយើងចូលទៅពាក្យបន្ទាប់ទៀតរបស់យើងអានថាផៃចាមឺសផៃចាមឺសប្រែថាខោអាវរីត្រីឬក៏ឈុតរីត្រីបាទជាងយើងចូលទៅពាក្យថ្មីរបស់យើងមួយទៀតអានថាស្កឺតស្កឺតប្រែថាសំពត់សំពត់បាទចូលទៅពាក្យបន្ទាប់ទៀតអានថារ៉ូបរ៉ូបប្រែថារ៉ូប ឬក៏អាវផាយរ៉ូបឬក៏អាវផាយបាទយើងចូលទៅពាក្យថ្មីមួយទៀតអានថារ៉ែនឃូតរ៉ែនឃូតប្រែថាអាវភ្លៀងអាវភ្លៀងបាទយើងចូលទៅពាក្យបន្ទាប់ទៀតរបស់យើងអានថា scarf ប្រែថាក្រមាក្រមា បាទចូលទៅពាក្យថ្មីមួយទៀតអានថា swimsuit swimsuit ប្រែថាឈុតហែលទឹកឈុតហែលទឹកបាទអញ្ចឹងយើងចូលទៅពាក្យចុងក្រោយរបស់យើងអានថាសឺតសឺតប្រែថាអាវអាវបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះពីដើមរហូតដល់ចប់ផងដែរបាទគឺថាវីដេអូយើងមានតែប៉ុណ្្នឹងឯងបើសិនជាមានបងប្អូនឬក៏មិត្តភក្តិយើងទាំងអស់គ្នាពេញចិត្តនៅវីដេអូ ពាក្យជាភាសាអង់គ្លេសកុំភ្លេចជួយចុចsubscribe ដែលchannel រៀនពាក្យទាំងអស់គ្នាផងដែរបាទក៏ដូចជាlike page រៀនពាក្យទាំងអស់គ្នាម្នាក់មួយម្នាក់មួយផងដើម្បីទទួលបានមេរៀនក៏ដូចជាពាក្យជាភាសាអង់គ្លេសជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ